ក្រុមគ្រួសារកម៉ារីដែលរងការរំលោភបោកនិងប៉ងសម្លាប់នៅឯក្រុងកំពង់ឆ្នាំងកំពង់រងចាំយុទ្ធធរក្រុមគ្រួសារក្មេងស្រីរងគ្រោះដោយការរំលោភបោកនិងប៉ងសម្លាប់ពេលនេះកំពុងតែរងចាំយុទ្ធធរបន្ទាប់ពីពួកគេបានដាក់ពាក្យបណ្ដឹងទៅកាន់ស្នងការខេត្តកំពង់ឆ្នាំងអរិយាពេលជិតពីខែមកហើយនោះលោកឌួងហៀប ជាឪពុកក្មេងស្រីរងគ្រោះបានឯកដឹងថាគាត់មានទីលំនៅក្នុងភូមិម៉ងបារាំងសង្កាត់ផ្អេក្រុងកំពង់ឆ្នាំងលោកបន្តថាកូនស្រីរបស់លោកដែលទើបតែមានអាយុ14ឆ្នាំត្រូវបានយុវជនពីរនាក់ចាប់រំលោភរួចវាយឲ្យសន្លប់ប៉ងសន្លប់បំបិតមាត់ហើយអូសយកទៅដាក់លើចិញ្ចើមផ្លូវគ្រាដែលនាងចេញពីមើលពីពណ៌ពាណិជ្ជកម្មកម្ពុជាថៃក្នុងស្តាតចាស់ចិត្តវត្តធម្មយុត្តស្ថិតក្នុងភូមិធម្មយុត្ត សង្កាត់ផ្អេជាមួយនឹងមិត្តភ្នាក់នាងម្នាក់ទៀតកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2015លោកថាក្រោយពីបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកាលម៉ែត9ថ្ងៃក្រោយទើបនាងដឹងខ្លួនហើយបានប្រាប់លោកពីរឿងរ៉ាវនេះហើយលោកក៏បានដាក់ពាក្យបណ្ដឹងទៅកាន់សមត្ថកិច្ចតែម្ដងប៉ុន្តែរហូតមកដល់ពេលនេះនៅពុំទាន់មានពន្លឺអ្វីនៅឡើយនោះទេ យ៉ាងណាក៏ដោយលោកប៉ុលវុធីស្នងការរងនគរបាលខេត្តកំពង់ឆ្នាំងទទួលបន្ទុកការិយាល័យកណ្ដាលយុតិធធបានបានដឹងកាលពីថ្ងៃទី3ខែវិច្ឆិកាម្សិលមិញថាពេលនេះសមត្ថកិច្ចកំពុងតែបើកការស៊ើបអង្កេតនិងក៏ហៅជនសង្ស័យមកសាកសួរហើយ